ปรดเจ้าเนี่ยอันนั้นเธอเอาเยิงเนี่ยสลังคือเฮาแต่สลังงบปะนะดัดงาก็จังจังสำราญโตở triệp lời nhiệt nhóm lư ấy sẽ đạp lư thầm mà vậy đó nè lư speaker bọt mà hai tê sná gặp hai chị ọt tê ấy tràn đấy pro ọt đã rõm tê nhóm người này vậy toan mộng tăng bìm sâu màu xăng ban mình tích màu pi màu bay vẫn xăng lụa dạ màu buồn chiềng tờ thầy bật lớn ắt ban chăn bật tiền ắt clean mong dạ lắm rồi ắt clean rồi ắt heo hơi ngày trắng chăn bài ban tờ mà về đổi chặt bài hay vào đón đuổi bầy đón trong số không rồi mấy nó vậy trăng mộng hay tê sna cái chân đây tê sna ram bu lọ tại đợt tới ngày nay đủ ắt ở ram nhiệt nhôm cha bọn này về tê máu thà bọn nó ọt đòn vọt ở làng cơ lệ đăng tới thảo gọi làng cơ lệ nó hô vì đọc bay cho nằm tôi đã tìm bay sắp là tham gia bay on đấy chuôn cả đá đi dụ sờ là tham gia thân vật hình đấy chỉ trao thì cả đã tình châm và song mà năm ở đây crom bị pi rồi on thì miền pi rồi ha pi rồi bay rồi thay bay rồi ha bay rồi bay buồn rồi sam miền năm khác ở pram rồi on sát tay chỉ câu của pria class tì păng class của pria mà đai class của pria phục hay mà bua ao bua từ tua kho trâu đường bua sọt cột co sang sả la và lấy ban bay khòng hãy riêng sốt ra ngày đèn một về chia của thị cả sắc xá nâng bốc cho môi nâng khang ở nà chát đèn thì xa ông lấy hay nâng computer rồi hốt mà đo ba chở bắn công xa khla kì riêng chọc ảnh lúc bật đất kê tớ bẩm ra càng nghe chìm tây để cả con sa khla tiết của pông tai bờ to mà hà vật chia lay con sa khla tiết của pông tai riêng nấu ảnh hậu vật chia lay con sa khla tiết khla ban phơ trao vào thử cả khla của ban tàu cao của tê trán á rọp quăng ong cho có bài mơ nó sẽ rọp tàu trong ca riệp trong nâng mơ ca khó trâu nâng cục krong vì sầm nạ thma tầm pi nâng và hốt đó nhiệt nhôm còn khơi nhà thma pi ong đi thơ ca cho môi khné chiêng đọc năm chất mà phây năm mà đi ở đai miền pan nhà ha mình tha tây không mình tha ta mình ai sừng cốm ấy tích đa lớn lột thân vật thi hay chuôn cắt cả đá ở tàu khné bạn miền pan nhà ha ấy khné thấy pop Facebook rương ra trên cho ở đây ở sọc đo sai pan nhà ha chi về phía luôn đâu phải trăm thay cái đây ca nghe cục câu lột đây về phía xa khné là ông ơi Tesla cho môi khné lên sai bằng áp khné từ vinh từ mau bằng co bạ ra ca ri ở nhiệt nhôm đạp hai chiếc thom ở đá cứ chẳng mình men sầm tay từ lờ kre đấy cao vì lờ kre nó nâng qua thom đá một nhiệt nhôm còn lên sai bằng áp khné bếp salad thua hai tổ bay áp miền nhiệt nhôm nó nâu cột nó có lên sao nhong khné về na lên sai về na vậy càng nghĩa cứ
ការងារពេលណាអត់មានកិច្ចការងារអីជាមិត្តភក្តិដល់ស្មើគ្នាពេលណាចូលប្រព័ន្ធការងារផ្លែគឺលោកជានាយកអាត្មាចៅអធិការការងារសាលាសម្រាប់លើលោកការងារវត្តអាត្មានាំមុខអាត្មាសម្រាប់សំខាន់អាត្មាពោះចៅអធិការឃើញទេញាតិញោមបាទអត់ដែលមានប្រកម្មប្រកុសឬក៏អន់ចិត្តគ្នាពេលខ្លះលោកទៅក្រៅប្រទេសអាត្មានៅចាំវត្តពេលខ្លះអាត្មាទៅអាមេរិកទៅលោកមកចាំវត្តម្ដងដាក់វេនគ្នារហូតដល់ញាតិញោមខ្លះក៏ចេះបង្អាប់អាត្មាខ្លះបង្អាប់ថាអាត្មាមួយអលោកញីមួយអលោកឈ្មោលលោកញីឈ្មោលអត់ញោមខ្លះទៀតថាអាត្មាពីរអង្គហ្នឹងប្តីប្រពន្ធគ្នាជួនកកដាប្តីធនវុធីប្រពន្ធហើយញោមហ្នឹងបង្អាប់ថាពីរអង្គហ្នឹងសាយកូនណាកូនម្ដងរាប់សិបអង្គមាន100អង្គប៊ូសម្ដងខកឃើញកូនសិស្សលោកទៅត្រៀមប៊ូហ្នឹងដូចកូនផើមទៀតញោមខ្លះលេងចំចឹងហ្មងដូចកូនផើមទៀតនេះក៏ទៅឲ្យបកែកូនរហូតមួយឆ្នាំកូន2ដងគេ3 4ឆ្នាំបានកូនមួយឯងមួយឆ្នាំកូន2ដងកូន3ដងហើយកូនម្ដងលេងខ្លាំងជាងជ្រូកទៀតជ្រូកមកសម្បុកច្រើនបំផុត2ម្ដងហើយនេះលេង80 90 107ហើយចេះតែចិញ្ចឹមរស់ញោមខ្លះឲ្យអាត្មានឹងប្រើអូខេទៅនឹងពីគុណប្រើអូខេទៅអាត្មាថាញោមអើយមកពីអាត្មាប្រើអូខេហ្នឹងហើយបាទអញ្ចឹងបើអត់ប្រើអីទេអត់ប្រើអត់ច្រើនទេមកពីជាមួយព្រះអង្គកកដាហ្នឹងប្រើអូខេចុះបើគេមកសុំយើងអូខេស្មើយល់ព្រមដល់អញ្ចឹងចេះមកបើយើងបកាយអត់ច្រើនទេមិនអញ្ចឹងញោមមកពីប្រើអូខេហ្នឹងតបាច់ញោមមិនថាបាច់ទេសូមអនុមោទនាអ្នកមត្ថុរតនតយស័ក្តិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់នៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់នៅពធទេសនាវេលាកាលនេះដោយសេចក្តីគោរពជ្រះថ្លាវិតោបរੰធម្មទេសនំទេសសាមិបន្តភ្ជាប់អំពីការប្ររពបទនមស្ការខាងដើមដោយសង្ខេបបែបខ្លីមកប៉ុណ្ណេះក៏ដើម្បីបានឱកាសសម្រាប់ខ្ញុំប្រកាសណាអាត្មាភាពនិងរតនានៅពធមកសម្ដែងប្រកេនជូនជាធម្មទាននៅវេលាថ្ងៃនេះត្រូវជាថ្ងៃពុធ600ខែបង្គន់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី19ខែមីនាឆ្នាំ2025ពិធីបុណ្យនេះប្រពៃនៅនឹងភូមិព្រៃសាលាឃុំរលាំងគ្រើស្រុកសំរោងតងខេត្តកំពង់ស្ពឺចាស់ទានប្រធានបុណ្យមានអ្នកស្រីត្រីផារីនិងលោកចាំសុផលព្រមទាំងបុត្រតែមួយណាញោមផារីណាញោមផល
អ្នកស្រីត្រីសនីអត់មានបបសាធុអ្នកស្រីត្រីចន្ទណាសាធុរំទាំងបត់ដែរលោកត្រីសាវុធនិងអ្នកស្រីកែមម៉ាលីនព្រមទាំងបត់សាធុលោកត្រីគៀនិងអ្នកស្រីគំបូរីសាធុណាភរិយាសាធុអ្នកស្រីត្រីចន្ទៈនិងលោកម៉ៅសុភៀនព្រមទាំងបត់ណាស្វាមីក្រោយសាធុអ្នកស្រីត្រីចន្ទៃនិងលោកលៃកំសត់ណាស្វាមីសាធុអ្នកស្រីត្រីចន្ទិតនិងលោកប្រាក់សីហារត់កាងក្រៅណាលោកត្រីវិថីនិងអ្នកស្រីយំយ៉ែនប្រដបគាត់បានមកទេណាចឹងអស់លោកអ្នកទាំងអស់គ្នាបានរួបរวมគ្នាជាឯកច្ឆន្ទផ្ដើមប្រពធ្វើពិធីបុណ្យគម្រប់ខួប100ថ្ងៃនិងខួប10ឆ្នាំដើម្បីឧទ្ទិសកុសលជូនជប៉ុនអ្នកម្ដាយជ័យរននិងលោកឪពុកវណ្ណផលព្រមទាំងញាតិដែលបានបាត់បែកចែកឋានទៅកាន់លោកខាងមុខនៅក្នុងឱកាសនេះអាត្មាភាពបានទទួលតួនាទីជាធម្មកថាចារ្យដើម្បីបានសម្ដែងនៅព្រះធម៌ទេសនាប៉ុន្តែដាក់ម៉ាស៊ីនភ្លើងក្បែរហ្នឹងទៅវាថ្លង់ពេកនិយាយមីក្រូល្មមស្ដាប់អត់ឮទេចម្រើនពរដល់បងម្ចាស់ម៉ាស៊ីនភ្លើងថាថ្ងៃក្រោយបើសិនជាគេជួលម៉ាស៊ីនយកដាក់ប៉ុនអញ្ចឹងដាក់ឲ្យឆ្ងាយដាក់ឲ្យឆ្ងាយពីរោងប៉ុនតិចមកបើមិនអញ្ចឹងទេពិបាកអាចារ្យសូត្រធម៌ក៏ពិបាកលោកសូត្រមន្តក៏ពិបាកជាពិសេសគឺលោកទេព្រោះលោកទេត្រូវការសំឡេងស្ងាត់ស្ងៀមអញ្ចឹងទៅស្រួលទេដល់ពេលឮពេញទំហឹងអញ្ចឹងវាដូចជាអាត្មានិយាយមីក្រូទៅសូមតែស្ដាប់សំឡេងខ្លួនឯងអត់ឮបងអញ្ចឹងសូម្បីញាតិញោមក៏ពិបាកស្ដាប់ដែរហើយបើអាចមើលសារ៉េភ្លើងមកវិញហើយឲ្យប្រើភ្លើងរត់ណាភ្លើងបងខែគេទៅហើយបាត់ណាលោកភ្លើងមកវិញនោះភ្លើងនោះលោកហើយម្នេះរស់វិញណាវាលឺខ្លាំងពេកហ្មងញោមមិញតែគិតថាបែបអីតែដល់ពេលកាន់មីក្រូនិយាយអត់មានលឺសំឡេងខ្លួនឯងផងលឺតែម៉ាស៊ីនហើយអារម្មណ៍ញាតិញោមអ្នកស្ដាប់ក៏បាក់ស្ដាប់ភ្លើងនោះមកវិញហ៎ចាមីក្រូគេអត់មានអគុយទេណាមានអគុយដាក់អគុយសិនតែមើលវាលោតដូចសង់ទ័រអីយើងអត់ដឹងជាគិតថាដាច់ហ្នឹងតាមពិតគ្នាអត់ដាច់ផងតែចោតគ្នា
ហើយបាច់ប្រើទាំងហាលទេប្រើតែមេក្រូមួយបានដែរទាំងហាលមិនអីទេប៉ុណ្ណឹងក្តៅប៉ុណ្ណឹងមានអីកាលនៅនរកក្តៅជាងហ្នឹងទៀតហ្មងចេះទ្រាំបានទល់ឥឡូវក្តៅប៉ុណ្ណឹងអត់ទេអត់ក្តៅទេអីទេអាចរស់បានកើតទៅនៅក្នុងអបាយភូមិក្តៅជាងហ្នឹងទៀតហើយចង់បានសម្លេងឲ្យវាច្បាស់បន្តិចលឺព្រោះហើយនេះចង់និយាយរឿងប្រាសាទនាងខ្មៅបន្តិចមុនទេដើម្បីឲ្យញាតិញោមទាំងអស់គ្នាបានជ្រាបពីស្ថានភាពវត្តប្រាសាទនាងខ្មៅព្រោះប្រាសាទនាងខ្មៅក្នុងថ្ងៃនេះកំពុងតែក្តៅកគុកហើយមិនតែប៉ុណ្ណោះកំពុងតែពុះក្រាក់នឹងអញ្ចឹងចង់ចម្រើនពរដល់ញាតិញោមអ្នកនៅក្នុងកម្មវិធីបុណ្យនេះផងហើយនឹងញាតិញោមអ្នកដែលកំពុងតែតាមដានស្ដាប់តាមเพจនៅក្នុងពេលនេះពេលនេះអ្នកស្ដាប់តាមเพจច្រើនជាញាតិញោមនៅរោងបុណ្យនេះអ្នកនៅរោងបុណ្យនេះប្រហែលជាអត់ដល់100នាក់ឯងតែអ្នកតាមเพจចូល3 4 500នាក់អ្នកស្ដាប់ពងស្ដាប់ហើយក៏អាត្មាជឿជាក់ថាញាតិញោមប្រកាសជាចង់ដឹងកំពុងតែស្រឡាញ់កំពុងតែពេញចិត្តកំពុងតែជឿជាក់កំពុងតែមានក្តីសង្ឃឹមស្រឡាញ់អស់ពីបេះដូងចុះហេតុដូចម្ដេចនៅសុករត់ចោលគ្នាអានឹងធ្វើឲ្យយើងអ្នកស្រឡាញ់គេហៅថាស្រឡាញ់ងប់ណាដាច់ផ្ងាអញ្ចឹងចង់ចម្រើនពរឲ្យជ្រាបឥឡូវញាតិញោមឮឯស្ដាប់ឮអាត្មានិយាយទៅណាឮ speaker របស់អាត្មាហើយទេសនាក៏ប្រហែលជាអត់ទេអីច្រើនដែរព្រោះអត់អារម្មណ៍ទេខ្ញុំហ្នឹងណានិយាយត្រង់ហ្មងតាំងពីម្សិលមកសឹងបានបន្តិចម៉ោង2ម៉ោង3បានសឹងលក់ភ្ញាក់ម៉ោង4ជាងហើយព្រឹកឡើងអត់បានឆាន់ព្រឹកទៀតអត់ឃ្លានហ្មងភ្ញាក់ឡើងដូចអត់ឃ្លានដូចអត់ហេវហើយថ្ងៃត្រង់ឆាន់បាយបានតែមួយវែកដូចចត់បាយហើយរាល់ដងដួស3ដងអត់ចង់ឈប់ផងក៏មិនមែនទេនិយាយត្រង់ហ្មងហើយទេសនាក៏ចឹងដែរទេសនាអារម្មណ៍មូលល្អក៏តែដល់ពេលថ្ងៃនេះទៅអត់អារម្មណ៍ញាតិញោមម្ចាស់បុណ្យហ្នឹងពេលតែមកថាបុណ្យហ្នឹងអត់ដល់វត្តអលាំងគ្រើលទេដឹងទៅថាគាត់ឡើងគ្រើលហ្នឹងហួសពីសារអង្គមន្ត្រីតិចមកដល់តែព្រោះផ្លឹកមិនចេះទៅកុំងាកឃើញឡើងគ្រើលតន់កុំអីនឹងទៅដល់មកក៏ចេះតែទៅតន់ក៏តែទៅបានមើលខ្លោងទ្វាឥឡូវលឺទេណាលឺមេក្រូលឺអាត្មាចង់យកឱកាសធម្មទេសនាក្នុងបុណ្យនេះចម្រើនពរតកតងនឹងស្ថានភាពវត្តប្រាសាទនាងខ្មៅបន្តិចដោយញាតិញោមដឹងហើយប្រាសាទនាងខ្មៅមានលោក2អង្គជាអ្នកគ្រប់គ្រងជាបង្គោលធំនៅនឹង
บกโกทมน้ำปีหนึ่งให้ปีน้ำเมียนบกโกมวยน้ำทมเชียงบกโกมวยเตียดเตลือเชียงตีมวยคือจูนกะกระดาจูนกะกระดาบกโกปอนอ่ะผมตอนนั้นตีปีบงโกพันบุตรทีคือธรรมาเลยได้ปีอ่องนั้นบานจับใดนี่เวลเลิกปีมัดแพะเวลเลิกปีบองโปนสั่งแหละบองโปนประกาศคลาดบานพายธรรมาปีอ่องนั่งเตะโจจอมมาพายชนะเชียงไงประหดเมาส์กรุบกระเมือกาเขาเต้าในวัดประสาทเรียนขมาวนั้นเชียงดับชนะเบอร์รอบตรำไปตัวเนี่ยตีเป็นซัดดับใบชนะแต่ตัวเนี่ยตีเป็นซัดธรรมาปีอ่องนี้ชวนกะกะดานิยุสลาธรรมาพันบทเทนนี้จีเจ้าอธิกาได้จนจำบทซองมาชนะอัดได้กรองปีรอยอ่องเลยเดือนปีรอยห้าปีรอยแปดใบรอยไทยใบรอยห้าใบรอยแปดปูนรอยสามเมียนชนะคลาดเอาปรามรอยอ่องสัตย์ใจจะโกงกับเปรียคลาตีปังคลากับเปรียมาได้คลากับเปรียปกให้มาบัวเอาบัวตัวคอเต้าเรื่องบัวสอบกรบก่อสร้างศาลาปลายบางใบขนองหาเรียนสอนร่างไงแต่งมุกวิเชียปุติกะศึกษาหนึ่งบอกจมวยหนึ่งข้างอาณาจักรแต่งภาษาอังกฤษให้หนึ่งคอมพิวเตอร์ระหดมาดอปัจจุบันกองสักคลาเกเรียนจอบอนุบัติดัดเกเตอร์บำราการเงี้ยเจียมไตรดิจกากองสักคลาเตี้ยกับปงแต่ปะตอมหาวิทยาลัยกองสักคลาเตี้ยกับปงแต่เรียนในอนุวิทยาลัยกองสักคลาเตี้ยคลาบานเฟอร์เจ้าวัติกาคลากับบานเต้ากราวปเตต่อจรานะรอบปอนอ่องโจขบายมือนะสำหรับเต้ากรามการเรียบจอมหนึ่งมือกาขอเต้าหนึ่งกรุบกรองปีสำนักธรรมาตั้งปีหนึ่งแต่เขาดอลเยียดโยมก่อนเคยเนี่ยธรรมาปีอ่องนี่เพื่อกายจะมวยคเนเชียงดอกชนาม7 มาเพยชนามวันนี้อัดได้เมียนปัญญามันทาตีขนมมันทาตามมันได้สังคมไหมtích đại lượng lục thân vật thi hay chuôn cắt cả đá áp tàu kia bạn viên pan nhà ha anh kia khơi pop Facebook rương rao trên cho áp đây áp sọc đo sai pan nhà ha chi bị phía luôn đâu phải trăm thay cái đây ca nghe cục câu lục đây bị phía xa kia là ốc ơn Tesla chỉ mùi kia lên sai bằng áp kia từ vinh từ mau bằng co bạ ra ca ri ở nhiệt nhôm đạp hai chiếc thom ở đá cứ chẳng mình men sầm tay từ lờ kre đấy cao vì lờ kre nó nâng qua thom đá một nhiệt nhôm còn lên sai bằng áp kia bếp sao là thua hai tổ bay áp miền nhiệt nhôm nó nâu cột nâng có lên sai nhỏng kia về na lên sai về na vậy càng nghĩa thứ càng nghĩa về na ọt miền cây càng nghĩa ấy chỉ mất hẹn đó smart này về na châu của quan càng nghĩa flat cứ lốp trên để dụ má chào thì càng nghĩa xả lá sầm rạch lờ lồ càng nghĩa quát atman nòm mục atman sầm rạchสำคัญธรรมาปูเจ้าติกาแค่นี้nhận nhóm ở đây nên được cam được có rư có ăn chặt nè tê khla lô tơ cao bờ tê thằng ma nó chạm vọt tê khla thằng ma tơ ở đây tớ lô mà chạm vọt mà non đạo về nè rồi họ đòn nhiệt nhôm khla còn chơi bằng áp ở thằng ma khla bằng áp thằng ma muối ở lột nhí muối ở lột mô
lợn nhì chmol nhôm khăn tiết thật mà pi ong nắng vào đây vào pôn này chuồn cả đá vào đây thân vật thi vào pôn hai nhôm nắng bằng am thập pi ong nắng xài côn á côn mà đong rọt sập ong miền rồi ong bu hàng đòn hoặc khơi côn sao lâu tờ tria bu hắn để côn phao tia là nhôm lá lên chom chân mà để côn phao tia ra đấy cái từ Âu và cái côn hô mà nắm côn vì đó cái bay buôn nắm ăn côn mũi ấy mà nắm côn vì đón côn bày đó hay côn đón lên khăn chừng chru tiền chru mà còn bóc tràn thoát pin đó ấy nên lên tẹt sắp cầu sắp mà rồi tơ hay che tận chấm luôn ha nhôm class oi mà nó tao ok đâu nâng thì con tao ok đâu mà thà nhôm mới mau Việt mà tao ok nâng ấy bà chẳng bộ ớt tao ấy ấy ớt tao ớt trở này mau vì chữ môi bỏ ăn cả đa nó tao ok chắc bởi cây mà sống dương ok mang vô prom rồi chẳng chứ máu bởi dương bởi cái ớt trở này mình chẳng nhôm máu bây giờ pra ok nâng tới và trở nâng vô nâng bằng áp chẳng bằng áp thà lột thân một thi nâng và pôn chuồn cả đà nâng vào đây hình châm côn từ lột nâng chữ môi khi nên nâng ai lần đi lột nhi chmol tao ai nào nhi để rứa gặp đây của pôn nâng vào đây cái tao hai nâu của pôn tham mà đá phía ra nè để lên kia rồi viên vào đây nâng của pôn vào đây mình đại do con tao chữ muối tao tại mẹ nó nhổ chẳng y na lọt mai đắng à hay mẹ mai con tích ư con đấy mai con trang đắng à thật lòng niêm dương chỉ nẹ nâu crom con nó vừa và bạn chặt phần na việc hay prui phần na prui ta lên kia bà năng bà ý khăn năng đâu tróm mà đây vay phong thơ ba phong phật văng lên là bay phong ấy phong trẻ tròn prui ọt cái kia tao vừa miên là bà đó mày nói nhôm đó chẳng bà trẻ tròn cái xưa mấy tao hòn ơi đây hòn ai trẻ tròn tao ôm ơi trẻ tròn không tròn đó mà mau về kết thả vừa lên tao vừa bảo ba năng anh lâu đi chuồn cả đá tàu hai nó lại phân một thi không thay đi miền qua được miền tam một đai sùng cung trào này nè để miền mà tay mình lõ mà mình giấy ấy đừng giấy tay rương thì nói lõ tại chuồn cả đá lê cha sực hạ bọt tấu bột bò để sạch đòi tràn tàng trong vật tê là cao vật têរួមtàng của song phong đại miên ca prui param tha pi chuồn cả đàn tớ vótประสาท liền máu nâng lô tầng đại lo mà cho cao là sai nào nâng tớ chia dạng nà nâng tớ chia dạng nà đăng thả lô nâng trâu bay nhai kia tao sọc tao tê hệ mệnh đăng này rồi quát cất thảประสาท liền máu nó miên chuồn cả đà để mua dê chân chấm nói ní ma có xong chấm ran po phong đại thả thay ta bắt na tại chuồn cả đà lia cha sẽ khá bọn tàu cứ tàu từ khuôn này tàu từ khuôn này tại tập chất hay nâng bê sẽ cắt cam tuôn được tê càng ý nó không vọt ở đâu tờ đại còn đâu tờ đại này là bà đấy nhôm đó đâu tờ đại hai mươi tiết
ជួនកកដាទៅមែនតែអត់ទៅឆ្ងាយទេនៅនឹងទេចេញចូលនៅនឹងធ្វើការងារហើយក៏នៅតែចាប់ដៃគ្នាជាមួយនឹងផិនពុទ្ធីដដែលក៏យ៉ាងហោចណាស់ក៏នៅមានផិនពុទ្ធីមួយជាសក្តិវត្តនៅនឹងដែរចឹងបើញោមស្ដាយណាស់ស្ដាយលោកគ្រូជួនកកដាមគួរណាលាចាក់សិក្ខាបទញោមស្ដាយក៏ស្ដាយចោះតែកុំព្រួយបារម្ភរឿងវត្តប្រាសាទដេងខ្មៅត្រូវដួលរលំអស់មានអ្នកមើលថែអស់មានអ្នកបង្រៀនអត់អស់ទេពីព្រោះមនុស្សប្រភេទដូចជួនកកដាហើយនឹងផិនពុទ្ធីនេះនៅប្រាសាទដេងខ្មៅមានច្រើនណាស់ដែលមានគោលការណ៍ច្បាស់លាស់ទាំងចក្ខុវិស័យទស្សនវិស័យបេសកកម្មនិងយុទ្ធនាការច្បាស់លាស់ហ่ะរៀបចំអស់ហើយផ្ទៃក្នុងមកអញ្ចឹងជួនកកដាចេញតែភេទទេទាំងទស្សនៈការងារទាំងអីគឺនៅនឹងទាំងអស់ហើយនៅមានផិនពុទ្ធីមួយទៀតអ្នកចំហជាបង្គោលហើយនៅមានគ្រូសោតស្ដាំគ្រូសោតឆ្វេងនិងកូនសិស្សរាប់អង្គទៀតដែលបានបដោះមកជាង10ឆ្នាំមកនេះគឺមានច្រើនណាស់នៅវត្តនឹងអត់លាយតណាទេអត់បាត់តណាទេសុំតែញោមទាំងអស់គ្នាកុំបាត់បង់សទ្ធាទៅបានណាបើញោមទាំងអស់គ្នាមិនថាក្នុងប្រទេសមិនថាក្រៅប្រទេសញោមអស់សទ្ធាអានឹងបានប្រាសាទដេងខ្មៅអាលាយត្រូវបានទេញោមបើញោមទាំងអស់គ្នាអស់សទ្ធាបាត់សទ្ធាព្រោះតែជួនកកដាសឹកតែមួយអង្គហ្នឹងអាហ្នឹងសូម្បីតែផិនពុទ្ធីក៏អត់ធានាថានៅដែរអត់ធានាថានៅទេរួមសួរហ្នឹង6ខែឬ5ខែក្រោយត្រូវតាមក្រោយឡូវសាកមើលសាកញោមអត់ទៅមើលចុះបើញោមគ្រប់គ្នាមានអារម្មណ៍ទៅអស់ជួនកកដាលែងទៅផ្សារទៅខ្មៅមិនដឹងលោកតណាតណៃអស់មិនបាច់ទៅមិនបាច់អីទេឲ្យស្ងាត់វត្តជប់ខ្វល់ជប់អីចាអាត្មាទៅពឹងអីអាត្មាទៅធ្វើការរោងចក្រណាបានអាត្មាទៅចំជ្រូកលក់គោលក់អ្វីណាអត់បានទេដែលអាចត្រង់មកតាំងពីជួនកកដានៅនោះរហូតមកដល់ថ្ងៃហ្នឹងគឺដោយសារសទ្ធារបស់ពុទ្ធបរិស័ទតែដោយសារឃើញអំពីគុណតម្លៃរបស់អាត្មាទាំងពីរហ្នឹងបដោះបដាធនធានប្រសងហ្នឹងស្គាល់រហូតមកដល់បច្ចុប្បន្នហ្នឹងក៏បានអាចត្រូវធំបានមិនចឹងញោមចុះបើញោមគ្រប់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសខណ្ឌជួនកកដាសឹកមួយសំបីតែផិនពុទ្ធីអស់ហើយរស់មិនរស់ទៅមិនចឹងទេតែចឹងអាត្មាក៏អត់នៅដែរព្រោះអាត្មាពីរនេះមុននឹងលាចាក់សិក្ខាបទទៅមួយហ្នឹងមិនមែនអត់និយាយគ្នាមិនមែនអត់មានគោលការណ៍ណាបងជួនកកដាប្រាប់អាត្មាតាំងមុនម៉េះថាឥឡូវនេះខ្ញុំកដាដល់ពេលហើយអង្គផិនពុទ្ធីនៅចោះមើលការខុសត្រូវហើយខ្ញុំកណាអត់ទៅណាឆ្ងាយទេនៅជួយដដែលគ្រាន់តែដូរភេទពីប្រសង់ទៅជាក្រហមតែប៉ុណ្្នឹងឯងយើងនៅតែកាន់ដៃគ្នាធ្វើការងារហ្នឹងព្រោះប្រយោជន៍ដើម្បីឲ្យកូនខ្មែរណាដែលខ្វះទីពឹងកព្រាម្ដាយកព្រាឪពុករស់នៅជីវភាពខ្សត់ខ្សោយហើយមានសទ្ធាចង់បួសហើយបានមករៀនសូត្រក៏នៅតែជួយចឹងតែនិយាយគ្នាតែញោមមិនមែនសឹកឲ្យទៅបាត់ឆឹងណាអត់ទេនៅណាញោមណាក៏ចុះហេតុអីបានជាត្រូវចាំសឹកញោមហ្នឹងចម្ងល់មួយទៀតចង់ដឹងទៅហ្នឹងចុះបើនៅស្រឡាញ់ការបដោះបដាធនធានប្រសងដដែលហេតុអីចាំបាច់សឹកទៅអីតាមពិតមិនថាញោមណាជាញោមណាទេហើយក៏មិនថាកូនរបស់អ្នកណាជាកូនអ្នកណាដែរពិតណាស់មនុស្សមួយចំនួនគេសម្លឹងឃើញតែមួយមុខឯងមនុស្សដែលអត់សទ្ធាដែលមនុស្សគេមិនពេញចិត្តយើងមិនសូវឲ្យតម្លៃយើងគេសម្លឹងឃើញមុខគេថាគាត់នឹងចង់បានប្រពន្ធហ្មងបាទសឹកក៏ជាពាក្យបតោះបង្អាប់ផងជាពាក្យតេះដៀលផងចំអកឡកលើផងជាថាទៅថាអីថាទៅតែគាត់ថាបើយើងគិតពីបឋិជន
អាហ្នឹងយើងនិយាយក្នុងន័យថាប្រុសដូចគ្នាណាញោមឬប្រុសដូចគ្នាបើបួសម្លឹងហើយក៏ល្មមហើយដែរមែនទេញោមណោះក៏27ឆ្នាំហើយក៏ល្មមហើយដែរអាហ្នឹងយើងនិយាយលេងណាបើយើងនិយាយពីគុណសម្បត្តិវិញលោកបានរៀនសូត្រប៉ុណ្ណឹងបានអាស្រ័យពុទ្ធសាសនាបានជួយសង្គមជាតិជួយសាសនាបានប៉ុណ្ណឹងក៏ល្មមហើយដែរហើយសក្តិវិញក៏មិនមែនឈប់ជួយទេនៅតែជួយដដែលតែអាត្មាប្រាប់រឿងមួយជារឿងអាកំបាំងចង់ដឹងអត់ដែលតាំងពីអាត្មាស្គាល់គ្នាជាមួយជួនកកដាមកតាំងពីហ្នឹងតាំងពីចាក់វត្ថុមុនចាក់វត្ថុហ្នឹងទៀតតែមកចាប់ផ្ដើមមានគោលការណ៍ត្រឹមញាតិញោមស្គាល់តាមវត្ថុកាលហ្នឹងនៅវត្តបតុមឯឆ្នាំ2011 12 2010ហ្នឹងគឺប្រភេទមនុស្សជួនកកដានេះធ្វើអីមានគោលការណ៍នឹងអាត្មាស្គាល់អត់មានចេះរស់នៅចេះនៅថ្ងៃណាហ្នឹងអត់ទេប្រភេទមនុស្សខ្លះចឹងញាតិញោមហ៎ប្រភេទមនុស្សខ្លះគឺចឹងអត់មានត្រៀមអីទុកសម្រាប់អនាគតសម្រាប់ថ្ងៃក្រោយត្រៀមថាបើនេះអត់អាចទៅនេះហើយចង់ដើរគូសវាសផ្លូវសម្រាប់ខ្លួនឯងដើរអត់មានទេមនុស្សខ្លះអត់ទេថ្ងៃណាថ្ងៃហ្នឹងតែមើលពេលណាពេលហ្នឹងមិនចឹងមនុស្សខ្លះចឹងចឹងចេះហ្នឹងទៅហើយហ្នឹងមានអីហូបហ្នឹងហូបហើយរហូតដល់ស្អែកមានអីទៀតចាំដោះស្រាយទៀតណាថ្ងៃណាអស់និស័យសឹកថ្ងៃហ្នឹងតែមនុស្សជួនកកដានេះជាមនុស្សមានគោលការណ៍ច្បាស់ញោមច្បាស់ណាបាននិយាយជាមួយអាត្មាថានឹងនិយាយនៅវត្តបតុមមកពីទេសនាវិញយប់ឡើងជួបគ្នានៅក្បែរសាលារៀននិយាយគ្នាដែលបកបកើតបានទៅជានីតិអប់រំជីវិតតាមកន្លងពុទ្ធសាសនាហ្នឹងចងក្រគ្នាបាន 4-5 អង្គទៀតមកមួយគ្នាហ្នឹងមានគោលការណ៍ថាចង់ជួយសាសនាមុននឹងពេលលាចាកសិក្ខាបទអញ្ចឹងជួនកកដាមិនដែលតាំងចិត្តថាមកជីវិតនេះអត់សឹកទេតែគាត់ឲ្យញោមគិតថាចុះបើសឹកកាលពី5-10ឆ្នាំមុនតើវាមានចំណេញអីជាងនេះអត់ញោមគិតចឹងវិញហើយញោមបើសិនជាជួនកកដាសឹកកាលពី15ឆ្នាំមុនណាតើមានសមិទ្ធផលដោយរាល់ថ្ងៃនេះហ៎តើ15ឆ្នាំនេះបានកំដរញាតិញោមក្នុងមុងហ៎បានទេសនាអប់រំមនុស្សហ៎បើសិនជាសឹក15ឆ្នាំមុនអត់ទាំងអស់ចឹងនេះយើងអបអរសាទរនឹងអ្វីដែលបានមក15ឆ្នាំនេះណាញោមណាអបអរសាទរទៅជ្រះថ្លាទៅមួយទៀតមនុស្សជួនកកដានេះបាននិយាយជាមួយអាត្មាច្បាស់លាស់ថាពាក់កដាលជីវិតខាងដើមរបស់លោកគឺលោកចង់ជួយសាសនាជួយបដោះបដាលធនធានប្រសង់ជាក្តីស្រឡាញ់របស់លោកដោយអាត្មាចឹងស្រឡាញ់អ្នករៀនសូត្រដោយយកនៅជីវិតកំព្រារបស់អាត្មាទាំងពីរហ្នឹងយកមកជាក្តីសម័យមួយថាការនៅរៀនអត់មានអីទីពឹងរស់ពិបាករៀនក៏ពិបាកខ្វះខាតឈឺអីរម៉ែឪអត់មានពិបាកអញ្ចឹងក៏ធ្វើជាទីពឹងរបស់លោកទាំងអស់ហើយឲ្យមានសាលារៀនកុំឲ្យពិបាកអញ្ចឹងបើគិតពីអាយុរបស់លោក40ឆ្នាំហ្នឹងនឹងជួនកកដា40បើអាត្មាដឹងប៉ុន្មានទេអត់តាមគិតតែដែរបើមើលទាយមើលអាត្មាប៉ុន្មាននេះ8 10អើយទៅជួចឹងពេកអូលែងយកឃើញក្នុងទូរស័ព្ទចាស់ដល់ពេលជួបច្បាស់មេងដែរហ្នឹងតាការទៅជួបពីចង្ងាយដោយមិនសូវហំដល់ពេលមកមើលចំដោយធំសង្ហាដែរចឹងហ៎អង្គជួនកកដាបានប្រាប់អាត្មាចឹងថាលោកអត់ចង់ឲ្យជីវិតលោកហ្នឹងមានគុណតម្លៃតែផ្នែកនៅភេទជាប្រសង់ទេណាចង់ឲ្យស្គាល់រសជាតិជីវិតបំណាច់ថាចុះយើងធម្មតាដឹងឲ្យស្លាប់មិនដឹងថ្ងៃណាហើយមិនដឹងទៅកើតជាស្អីមិនដឹងជាទៅកើតនៅណាមិនចឹងចឹងជាក្តីសម័យរបស់មនុស្សជាបំណងរបស់មនុស្សហើយក៏រៀបចំគោលការណ៍ហ្នឹង
Trong hai ban chỉ không prăng riêng rồi họ đo ban thằng nào bẩn đất đó thôi đấy. Ban đo thằng nào bẩn đất. Chấm này đăng kháng ở này chặt. Bờ tam tại chấm này đăng cốt xả sná ban đấy bẩn đăng đấy. Trẻ chăm của pi bờ trai bờ đọt kla miền vô hà sa sầm đai thon miền sầm mặt tập hiệp đầm bay ọp rồng sa ban miền sa côn hay cột bò sa co và đắng ban đấy. Tân tay của toàn group vật thục bầm non bảo lô nó nhôm đấy bầm non tăng vì không đây để prang riêng máu thầy chón miền sầm mặt tập hiệp class chỗ bầm ra cây cà nghiếp này khang ở này chặt class ở vì score ruột chia chỉ vật phong nó nhôm đấy. Hai mươi tiền anh ấy gì anh ấy lẹ thằng nào thà chỉ ca giấy kê cái cho bao con lốp hiên tờ bay nè thì hay mối cổ mối nước cổ sầy hay ôn mối tiếc sầy đài hay lốp chơi mà nước miên mà nôi chết tận ai chụp vui vùng tờ cổ chân lốp lại đạch pu anh dừng vậy kê chứ kết chắc là bán nhôm ná mà rồi anh pu bố mày này nhôm nữa dân tao ở miền Crosa miền ấy và ca cái lô tổ mục tơ miền nè và to bôi bông vùng tao có là nó dừng vậy ngạt đấy nâng lô sọp hẹp ở ma lấy dừng vậy ngạt lìa dương cho lô thành dây lấy người ta bán ở bàn tay và thòm đá mà đâu tôi và che cất sờ mai chở chẳng nó nhôm đấy. Còn thì vậy để sầm khăn dương o sa to nâng sầm mặt tập hall để bàn cạp đau chỉ sanh đây là bỏ qua hãy dương tây o để tôi bay lia cha sẽ kha bọt men còn nếu tái chỉ tì pưng chỉ tì ở sấy rồi bỏ sạm nạ sa từ đại tây nếu chỉ kêu rồi bỏ lột tổng ông này hãy ban ở các đầm bay ban cháu tới bầm rá cây càng nghiêm mùi xây tiệt đầm bấy chui đó triệt dương từ đại tây nó nhôm ná nâng chia chấm nói từ mai trong lực làm mùi đại mùi tiệt trong cái che đó nè xa qua miền khla ọt bạc hay chẹp sai đôi hàng xa qua miền hồng mi lục tu mi rật thì về để cọt sái thá chuôn cả đá chào thì cao quạt sang đèn màu thà con score là má ấy rồi score cho anh ấy bữa sân chia trâm tài chia ca mình score hay chia nhiệt nhôm thôi mà đá nó ngọt ấy nó nhổ tại sao qua biến cứ đa tôi để tiếp sọt sai từ lùm từ lý không bật tế cao bật tế chẳng thơ ở ba qua mà chẳng nói đài ba qua tròn nà để con thả chuôn cả đá chỉ trao vào thì ca đọc tây trao thì ca sập tấu thưa oi cột bò sạt mà chẳng nuốt con cất thả ra để không áo miên nè bơ ca không trâu rồi thế đấy nè để đam nắng thật vì bờ sạt đêm không áo tới miên nè bơ ca cột tròn lốp đằng bay nhai kia lấy miên lốp nấu trắng thì bạc quá đó sự than là hiệp vọt bạc quá đó xây tập cây vọt nó nhiệt nhôm cái thọ hỏi chuôn cả đá sẽ kri sập bạc đấy tam tất thân vượt thiên đâu rồi ngủ sọ sẽ kri kia đâu sọ cái đấy nhôm chẳng bảo trăm tay chỉ mà nông thom mà đa ọt đăng hay để gì khóc nó ngọt ấy tay nút con đã xa qua để miên đó đã xa qua để miên này việc bạc qua thôn này và là dây cháu thằng để cô nãy cho ban mua chào để cả với một trăm ba trăm ban mua để chào để cả chịu đọc năm ấy đâu vọt nữa đó cái con là thà về chia thì phố mình bỏ chẳng còn là xong bần ba từ nhôm bia là thi hàng hòn bia nâng nè còn miếng xây trên cả đôi còn bấy ở đằng sẽ bác bị tua để tin đây mà nu mình nẹt nâng để quạt trong để dây trong bo để dây của mọi không nó nhôm ná mà mình khối chất tỏn chất ấy tê mình khoa tê nhiệt nhôm nè vô cho lắm thà bọn chuôn cả đá chia cho thì cả vọt nó mình khoa tê phần tá con là thằng nhiệt nhôm thôi mà đá ở đây về tại đấy là sang bò biển nó nhôm ná nâng chấm ăn bò phần năng ai nhảy trồng cái cứ xong bần ba chặt đòn nhiệt nhôm sài cho
โยมถ้าตัว យកមិនទាន់បានពិបាកនឹងទទួលយកក៏ធ្វើមិនទេអាត្មាក៏ពិបាកចិត្តក៏វាគិតថាមិនគួរណាលឿនប៉ុណ្ណឹងដែរតែស្ថានភាពហ្នឹងវាត្រូវតែលឿនអញ្ចឹងណាញោមណាក៏ស្ថានភាពហ្នឹងវាចឹងតែឯកគុណបែបមានកម្រងយូរហើយអាកម្រងដែលថាมันអាចនៅលោកមួយជីវិតហ្នឹងវាពិតជាមានកម្រងហើយប៉ុន្តែកម្រងដែលចាក់ចេញទៅនេះសម្រាប់អាត្មាទាំងពីរអង្គដែលនៅជាមួយគ្នាអាត្មាគិតថាមិនទាន់ដល់ពេលហ្នឹងផងហ្នឹងណាគិតថាវាជា2ឆ្នាំឬ3ឆ្នាំអីទៀតដល់អញ្ចឹងហើយបានអាត្មាពីរអង្គហ្នឹងលើកកម្រងធ្វើសាលាឆានអស់$1 លានណា$1 លានជាងណាតហើយឥឡូវហ្នឹងទៅចោលនៅអាត្មាម្នាក់ឯងបានជាអាត្មាហ៊ានលើកកម្រងហ្នឹងគិតថាកំឡុងពេល2ឆ្នាំទៀតហ្នឹងមុននឹងលោកចេញទៅនឹងធ្វើហើយធ្វើឲ្យបានឆ្លងត្រឹមត្រូវទៀតឲ្យចប់សពគ្រប់ទៅអ្នកក្រោយមកកូនចៅអាត្មាដែលបដោះហើយឡើងមកគ្រប់គ្រងមើលការខុសត្រូវអត់បាក់ទេអត់បាក់ទេឲ្យតែមានអីឆាន់ទៅបានដែរតែបើសិនជាដឹងវិញគឺអាត្មាអត់លើកម្រងនឹងទេមិនចឹងញោមតែមកពីស្ថានភាពពេលដែលលើកម្រងគឺគិតថានៅ3 4ឆ្នាំ2 3ឆ្នាំអីទៀតនោះគិតចឹងបានគិតថាអាចទៅរួចតែដល់ពេលស្ថានភាពវាលឿនអញ្ចឹងធ្វើម៉េចតាមដំណើរហ្នឹងហើយតែគុណស្ថានភាពអីលាក់សិនទុកគុំដឹងតែទៅចេញទៅធ្វើអីអាហ្នឹងដឹងស្ថានភាពហ្នឹងណាញោមណាចាំស្ដាប់ធម៌នេះទៅបានមិនបាច់តែដឹងទេតែក៏ចម្រើនពរក្នុងស្ថានភាពលោកត្រូវទៅក្នុងពេលហ្នឹងបើពជាពេលក៏ពហុពេលណាញោមណាតែប៉ុណ្្នឹងឯងហើយក៏មិនមែនទៅដោយបញ្ហាចំនួនឆ្លោះទៅតែមានបញ្ហាអីមិនល្អអត់ទេឲ្យសក់ឲ្យស្រួលណាក្នុងនៃមានកតញ្ញូមានតម្លៃអីត្រឹមត្រូវទេមិនមែនជារឿងមិនល្អទេណាញោមណាក៏នៅចម្រើនពរតែប៉ុណ្្នឹងឯងហើយញោមក៏ខូចចិត្តទៅធ្វើម៉េចយើងខូចអស់គ្នាទេមិនមែនតែញោមទេអាត្មាក៏ចឹងដែរតែគ្រាន់តែសូមញោមតាំងចិត្តថាកុំបោះបង់ចោលលោកប្រាសាទរៀងខ្មៅទៅបានហើយគឺនៅមានអាត្មាមួយអាចសូត្រធម៌បាំងស្គលទទួលចង្ហាន់ញោមបានដែរតាណាញោមដល់ហ្នឹងទេសនាក៏បានដែរតាមិនមែនអត់ទេណាមនុស្សដូចជួនកកដានៅពេញប្រាសាទរៀងខ្មៅហ្នឹងក៏នៅច្រើនអង្គណាហើយនៅជាចំហហើយក៏កុំមានអារម្មណ៍ថាអស់ពីជួនកកដាទៅវត្តប្រាសាទរៀងខ្មៅនឹងស្រុតចុះនឹងបាត់បង់នៅគុណតម្លៃឬក៏លែងមានសកម្មភាពបដបដាធនធានប្រសងហ្នឹងក៏ចឹងញាតិញោមកុំគិតចឹងអីទៅ1 ម៉ោងបាត់ហើយហ្នឹងគ្រាន់តែនិយាយរឿងប្រាសាទរៀងខ្មៅតែឥឡូវនិយាយរឿងអីផ្សេងហ្នឹងមើលទៅញោមរឿងប៉ុននេះតើបាននិយាយមួយញោមរឿងសុបាយចិត្តបន្តិចដូចធូរទ្រូងបន្តិចពេលហ្នឹងមកតាំងអាត្មាតាំងព្រឹកទៅសួរតលោកថាមិននិយាយមានមួមកកូនសិស្សទេដល់ម៉ោងចេញមកហើយនៅចេញមកក៏សិស្សនៅលៀងឡានហ្នឹងត្រូវមន់ទៀតកូនសិស្សហ្នឹងគាត់មនុស្សយើងអស់មួមកមិនដីអាក្រក់ញោមមិនដីអាក្រក់កូនសិស្សដល់ណាគ្នាប្លែកយើងវាមិនដែលចឹងមនុស្សយើងដល់មួមកយកហេតុផលណាណៃសោះយកមកដាក់ធ្វើបាបគ្នាតែហ្នឹងវាមិនមួមកទេអាត្មាវាបាក់ចិត្តវាគិតច្រើនយកចឹងទៅវាចឹងទៅណាញោមណាហើយសុំទោសញាតិញោមដែលលោកកំណត់ថ្ងៃឲ្យហើយបើជាអត់បានមកទេណាញោមណានឹងសូមអធិស្ឋានប៉ុណ្ណឹងចុះហើយគ្រាន់តែចងចាំថានៅមានលោកផិនវុធីមួយទៀតចាស់គឺសួរទៀតពីគុណឯងកលវាអាណាប្រាប់ញោមផ្លាស់ដែរម៉ៃតែផិនតែជួនកកដាទៅផិនវុធីក៏បែបយូរដែរណាញោមរឿងខ្លះម៉ៃចឹងទៀតដែរព្រោះពីរអង្គហ្នឹងមិនអាចចោលគ្នាបានអត់ចោលគ្នាណាគ្រាន់តែសឹកទៅប៉ុន្តែសឹកឲ្យនៅមួយគ្នាដែរហ្នឹងជួបគ្នាព្រឹកងាយដែរហ្នឹងពេលណាក៏ធ្វើការទៅពេលណាការងារវត្តមកធ្វើមួយគ្នាវិញដែរហ្នឹងមិនធ្លាប់បែកគ្នាណាបែកគ្នាទៅក្រៅប្រទេសហ្នឹងតែសំខាន់មនោចេតនាទំនាក់ទំនងការងាររបស់អាត្មានៅមួយគ្នាដែរហ្នឹង
có đang ai hay nhôm đẳng bờ môi tao hai và hai chè môi mình du anh nó lương bọt má đâu đây để cô này cao đây cho cao tới nhôm chạm mơ đó hay mày rong thắng để con cao đấy má bài pi nam tiền ô không pi nam nó bài lên từ vọt phòng quá mà mấy bây giờ đâm tao đấy vừa luôn đang sắp đại mình thế bộ bồn đấu bên ấy có bồn đâu miền hai miền phải chạy ấy để xong cua đo cá chạy chắc biết lắm mà nó dữ bây giờ phải lớp bồn này ta nhổ nè con như bị trong sao ôi trong và đo toàn ở bồn sao còn sắc ọt bản sắc cao nè con nhận mà khơi chở ông này chứ bị trong đặt phan phan đặt ngay hết bác cặp áo cục tiếc đầu bên đo ngái lề vì này đây nhôm rồi có đằng này là tiết ọt trong này này tận tay miền hai ấy môi cạt lao mà đai ở bốc chư rứa cỏ miền từ rét chừng người thua ai ấy miền hết to là sắp to quá là chẳng để cô đây cả nam trong sắp các phân thơ mấy bầm sắp bầm cả này là đấy nhổ chắc là nó bị tam đó nhôm nó ngày ná ngày nó chẳng món thôi chứ vậy chẳng món chắc lâu từ tình đi mới là lâu nhôm mà tình đi mới là tham ma tình đi mũi nhôm bằng bàn nhôm mà tham ma tình đi ở bàn tất cả các bờ dây bị sạch búa tham ma sam sập mũi sam này nè sạch búa chôn cả đám mà phê bự tham ma môn biết đấy nhôm giờ đó là tham ma môn đã thằng thì dễ chơi bột lệ xài chiền tiền con đấy thà tham ma đầm vậy đó may mà thà xài chiền rồi ngay lên hiện bộ ở chú ấy ôi ta bố là giúp được khăn cái đàm chụp mình tôi sẽ lanh một trận đây mà ôi ta kết ơi mà giúp đôi lưu lên lòng khay vậy nào là vơi và nó chiên bẹ cả đa đó giống chiên bẹ cả đa chỉ vật đấy nào nè chẳng tạm năng chắc nó nhôm đó vơi mà bon đền tê dây chọc ấy nhằm tàu vật với ở rong tê dưới sông tô nó nhôm mà tham mình phơi tròn rồi cõi con nhom bàn tay ngày đấy đôi tô bay rong như từ ca thôi cho mà tê còn vòl đây thằng khu á vòl mong đôi mẹ ram thả vừa smoke vừa smile vừa mau vừa ngất thằng khu nó mong á nhôm nè ba chất nhôm đăng ấy nè lo ba chất đầy rút cháu giờ em mình chẳng thế thì mấy giờ thấy trong sợi mình giờ ngay giờ mình còn trong mà cho mấy ngày bon rồi nè chứ vừa trong sợi mình có trong bon kia đấy kia tha trong đồ kia đó nó nhôm đó chứ sai chứ mấy còn tao này nó sai cái miếng bon kia nuôi tiết thấu từ tua luôn nhôm chắc ở ruột bon nhôm đi hái sai trắng nó nhôm đã sai chẳng cất tiết cái tông pan nhà ha bon ngày đi con trao pro say tổng ban chấm nay trọt sầm bạc trà na tam rồi cha phải chẹo với anh tịnh liền đây đầm bấy bầm pênh cổ so tầm on đấy ở từ chun chụp cua bao nhiêu đa phải đa để trái than tàu hay sao tầm biên cái đây sừng khâm được không chặt đấy mình chẳng cái đây sừng khâm hay được chua chẹt sừng khâm thọt bông được luôn phớ được bán phò trà nên sừng khâm à hay được chưa chẹt tha phò này bông được luôn bán phớ tăng của mán nâng ở tức đó nè chạy than tới ban tầm rạch đôi thật nà nâng chân men on chẳng tàng cái đây sừng khâm tàng ca chưa chết để không lê học băng về liên lê học băng cầm lăng cai cầm lăng trọt sầm bát cho mà thơ bọn nó cứ pro tình chẳng ba mình miên cái đây sừng khâm ba mình miên cai chưa chết đấy và cắt chia mình phơ lại rồi bất tài ca sự khâm tụng hai nằng sật hia chấm nưa chưa chẹt được bao nhóm mình ban là sai lên là na tề là sai lực luôn dừng cướp bắn cát đồng luôn dừng đang mỏng là bạn ấy nhận nhóm bắn vào cát đồng luôn dừng nè ăn miên cát lan vì anh hàng cao vì na tề ông sầm đai thà chê tận na hắn thay thờ với coi nhắn và tìm mì mà nếu bị khâu tận lái chê tận na thì chỉ tụ bẩn trong bẩn để nhôm sừng khâm thà ban phò trắng cứ sầm khăn xa đi thằng khăn mau dân
ពេញចិត្តត្រេកអររីករាយអំពីតម្លៃនៃបុណ្យនឹងសិនឃើញអំពីគុណសម្បត្តិរបស់បុណ្យនឹងសិនហើយចិត្តចង់ធ្វើឲ្យបានត្រឹមត្រូវញោមធ្វើឲ្យបានត្រឹមត្រូវឲ្យច្បាស់លាស់ឲ្យពិតប្រាកដឲ្យល្អព្រោះបុណ្យខ្លះអ្នកដើមបុណ្យធ្វើបុណ្យនឹងសង្ឃឹមចឹងសង្ឃឹមថាបានផលច្រើនណាស់ខំមុនលោកមកឡើងច្រើនអង្គទិញរបស់របរមកសប្បនិតធ្វើចង្ហាន់អត់ហ៊ានធ្វើឆាមសួយទេដាក់សត្វតាខជើងជ្រូកឲ្យលោកឲ្យឆាន់ឲ្យឆ្ងាញ់ហើយគិតថានឹងបានផលច្រើននេះញោមសង្ឃឹមថាបានផលច្រើនណាស់ប៉ុន្តែដល់ពេលសម្រាប់សាច់ការវាល្អតែខាងក្រៅខាងក្នុងនោះក៏អត់ល្អត្រៀមតែតីវត្ថុដែលយើងត្រូវធ្វើតែដល់ពេលចិត្តយើងអត់ត្រៀមល្អផងចិត្តយើងមិនសូវខ្វាយខ្វល់នឹងសកម្មភាពនៃបុណ្យសំសិលក៏មិនសូវយកចិត្តទុកដាក់ស្ដាប់លោកទេសក៏មិនសូវយកចិត្តទុកដាក់ភិក្ខុសាមណេរមកដល់ក៏មិនសូវសំដែងនៅភាពរីករាយទេវល់តែខាងក្រៅនោះច្រើនជាងវល់អានេះញោមខ្លះវល់ដកមេកំដរមិត្តភក្តិអីអានោះកំដរភ្ញៀវហ្នឹងវាចឹងហ្នឹងឃើញទេពួកប៉ុនឥឡូវតែធ្វើដល់ហៅភ្ញៀវមកច្រើនណាស់ពីនេះពីនោះពីចិត្តពីឆ្ងាយដល់ហៅមកច្រើនណាស់ភ្ញៀវប៉ុន្តែញោមត្រូវជ្រាបភ្ញៀវទាំងអស់ហ្នឹងមានច្រើនប្រភេទណាក្នុងប៉ុនយើងមួយហ្នឹងភ្ញៀវមានភ្ញៀវជួយហើយនឹងមានភ្ញៀវជន់មានភ្ញៀវពលឺហើយក៏មានភ្ញៀវបលិចដែរមានភ្ញៀវកតញ្ញូហើយក៏មានភ្ញៀវទូរយុសដែរញាតិញោមឃើញទេសិមានគូចឹងហើយក៏មានភ្ញៀវអំណរនិងមានភ្ញៀវអំនួតដែរចឹងក៏ទៅ4គូញោមប្រភេទភ្ញៀវដែលមកបន់ទាំងអស់ហ្នឹងភ្ញៀវជួយហើយនឹងភ្ញៀវជន់មកគូភ្ញៀវពលឺនិងភ្ញៀវបលិចមកគូភ្ញៀវកតញ្ញូហើយនឹងភ្ញៀវទូរយុសមកគូទៀតភ្ញៀវអំណរហើយនឹងភ្ញៀវអំនួតមកគូទៀតចឹង4គូបាត់ប្រភេទភ្ញៀវចាឥឡូវក្នុង4គូจะមើលបានប្រមាណភ្ញៀវដែលល្អសម្រាប់ញ៉ាំបុណ្យរបស់យើងឲ្យប្រព្រឹត្តទៅដោយបរិសុទ្ធនាំភាពរីកចម្រើនដល់បុណ្យរបស់យើងភ្ញៀវជួយហើយនឹងភ្ញៀវជន់ភ្ញៀវដែលជួយអ្នកណាមកជួយរៀបការជួយរៀបកទេរៀបផ្នែកជួយចិត្តបន្លែជួយរៀបចានឆ្នាំងជួយរៀបភេសជ្ជៈប្រសង់មកជួយនេះជួយនោះក្នុងបុណ្យហ្នឹងអាហ្នឹងហៅភ្ញៀវជួយតើបានទេញោមមួយទៀតភ្ញៀវជន់ហ្នឹងគូភ្ញៀវជួយហ្នឹងអាភ្ញៀវជន់ហ្នឹងគឺមកដល់អត់មានរកអីស្អីក៏មិនធ្វើចាំតែមើលគេដួសបបរដាក់តុកចាក់ពីស្បោងយូរប្រូចខ្លះចាក់យកតែបបរទៅមិនសូវបានខ្លះអត់ទេលេងឲ្យទាំងឆ្នាំងទៅលេងទាំងឆ្នាំងហ្មងកាន់រុយទៅបើម្ចាស់គេចាស់ប៉ុនឃើញប្រាប់គេទៅថាចាំយកឆ្នាំងមកវិញតែបើក៏អត់ឃើញស៊ីដាច់ឆ្នាំងទៀតប៉ុនឲ្យបាត់ឆ្នាំង5 10បាត់ឆ្នាំង20ហើយឆ្នាំងគេជួលមកតែឆ្នាំងមានគូដត់ជើងទីបំផុតឆ្នាំងមានជើងដើរតាមតែចិត្តខាឃើញទេញោមអាហ្នឹងភ្ញៀវជន់មកជន់ចាស់ដើមប៉ុនលៀនណាស់ហើយចប់ប៉ុនហ្នឹងក៏គិតថាថ្លៃខាតអាហ្នឹងអស់100ហ្នឹងមកប្រភេទញោមមកប្រភេទ
ប្រភេទមួយទៀតភៀវពលឺនឹងភៀវពលឺគឺមកធ្វើឲ្យភ្លឺហ្មងដូចលុយចាអញ្ចឹងដូចចាស់ប្រទេសចាអ្នកចេះអ្នកដឹងមកដឹកនាំគេបញ្យល់ប្រាប់ធ្វើមិនខុសធ្វើមិនត្រូវធ្វើមិនបានបនច្រើនធ្វើមិនខាតបនក្មួយយ៉ាស់ណែមកប្រគេនចេះហ្នឹងហៅភៀវពលឺអាថ្មហ្នឹងមកទេហ្នឹងភៀវពលឺញោមលោកហ្នឹងបងមួយទៀតភៀវពលិចនេះភៀវពលិចហ្នឹងកុនហ្មងចាស់ដើមបនភាកច្រើនអត់សូវស្គាល់រោងបនដោយសារតែភៀវពលិចហ្នឹងមកដល់ទីរស្រាផឹកហ្មងហាមើលភៀវពលិចហ្នឹងគាត់មកដល់ចុះទៅពីឡានចុះទៅពីម៉ូតូមកគេឲ្យអង្គុយលើតុអង្គុយមកទៅធ្វើផ្នែកលេងលើចុំអានេះធ្វើបនប៉ុណ្ណាណៃអត់មានវិញ្ញាផឹកណាចាស់បនហ្នឹងមើលទៅវាមិនសមដែរអញ្ចឹងទៅទិញវិញ្ញាពីរកេះទិញមកដល់ដែរផឹកអត់សាច់ខ្លែមកណាលេងរួចហ្នឹងណោះងែមងាមអាមន់ទាក្រោយផ្ទះងោមកទុះមកបានឆាក្តៅអីអូខេអាបានឲ្យហើយហ្នឹងណាយកផឹកទៅវាទៅបើអត់ប្រកផឹកទេតែមកនេះចាស់ដើមបនឲ្យភៀវផឹកតែភៀវមិនត្រូវឲ្យដើមបនមកធ្វើដើមបនអត់ផឹកមិនសមហើយទៅមើលគេពី3កំប៉ុងភៀវនេះ1កំប៉ុងមួយភៀវនោះ1កំប៉ុងដល់ម៉ោងអាចារ្យហៅយកមកថ្វាយអង្គមយកមកសុំសិលនោះធ្លាក់ភ្នែកបាក់បើនៅមានសតិនៅអាចមកបានមកមិនបើមកទាំងភ្នែកធ្លាក់មកដល់គេថ្វាយអង្គម3ពោតឯទេ5ពោតភ្លេចបាត់ដឹងប៉ុន្មានពោតហើយឃើញទេដល់មកសុំសិលដោយចារតាំងចិត្តឲ្យស្អាតដើម្បីសុំសិលសុំដល់កន្លែងសុរាអត់ហ៊ានថានៅចាំដែរនៅដឹងដែរដល់តែកេះចុះមិនថាសុរាវាអៀនខ្លួនថាអីបើពុកសុរាពងពេញពុះណាពងធ្វើទុកឡើងភ្នែកក្រហមផ្លែឃើញទេញោមហើយសិលដល់សិលណាបោះប្រសក់មានសិល4ញោមសិលក៏5បានគ្រប់អង្គបានគ្រប់សិក្ខាបទហើយណាទៅសុំសិល4ខ្លះចឹងអត់ទេខ្ញុំសុំសិលតែ4ណាទី5អត់សុំទេអត់មានសិល4ណាសម្រាប់ប្រសក់ឯងញោមសិល4វាបោះលោកមានសិល4តែប្រសក់គឺដាច់ខាតបើមិនបាន5នឹងទេអត់មានក្រោម5ទេបើលើ5វា8ឲ្យទៅ10ប្រោនអត់មានសិល4សម្រាប់អ្នកតងស្រាមិនបានមែនទេហើយបើស្រាពុំពេញពុះឲ្យទៅយើងថាតាមលោកពេលលោកឲ្យសុរាមេរយៈមជ្ជបមាតថាណាហ្នឹងទោះបីថាក៏បានត្រឹមថាណាដឹងថាយកស្អីបើសុរាពុំពេញពុះពុំធ្វើមកចំគូដាក់លោកទៀតហ្នងក្លិនតប៉ែឡើងចំស្វឹងលោកទៀតហើយណាអញ្ចឹងយើងមើលភ្ញៀវនឹងមកមានបានមកជាពលឺអីដល់យើងអត់ហ្នឹងមកតលិចយើងតលិចចូលក្នុងណាខ្លះទៅទិញស្រាតលិចម្ដងទៅរៀបចំសាច់ខ្លែមឲ្យពួកភ្ញៀវហ្នឹងអស់ម្ដងទៀតហើយនំយើងផឹកឡើងក្រហមភ្នែកថ្លែហ្នឹងម្ដងទៀតតលិចបាត់ហើយញោមឃើញទេញោមនេះអាត្មាអត់ឌៀមតាមឲ្យញោមណាទេប៉ុន្តែគាត់អាត្មាចង់ឲ្យញោមស្គាល់ពីប្រភេទភ្ញៀវនឹងអស់មកគូទៀតគូទី3ភ្ញៀវកតញ្ញុហើយនឹងភ្ញៀវទូរយុភ្ញៀវកតញ្ញុណាញោមពេលដែលគេមកគេធ្វើឲ្យក្នុងកម្មវិធីបុណ្យហ្នឹងមានភាពរីករាយមានភាពសប្បាយផ្ដល់នៅមោទនភាពដល់ម្ចាស់បុណ្យថាបុណ្យខ្ញុំសប្បាយចិត្តបានគាត់នឹងអញ្ជើញមកឧទាហរណ៍ដូចជាថាក្នុងភូមិហ្នឹងមានសប្បុរសជនណាមួយដែលមានគុណសម្បត្តិដែលមានគុណតម្លៃមានចំណេះដឹងជាមេឃុំឬក៏មានតួនាទីជាមេភូមិអីចឹងណាដែលយើងជាប្រជាពលរដ្ឋធម្មតាយើងគោរពយើងកោតក្រែងយើងស្ញប់ស្ញែងនឹងគុណតម្លៃតួនាទីឬគុណធម៌របស់គាត់
ពេលបានគាត់អញ្ជើញមកអញ្ចឹងទៅគឺថាម្ចាស់ប៉ុនសុបាយចិត្តហ្មងក៏សម័យព្រះដោយនិយាយវិសាខានិយាយវិសាខាពេលដែលមានពិធីប្រគេនចង្ហាន់ជួបជុំគ្នាធ្វើប៉ុនដូចយើងអញ្ចឹងណាបើប៉ុនហ្នឹងអត់មាននិយាយវិសាខាហ្នឹងប៉ុនហ្នឹងដូចជាសោះកក្រោះហ្មងញោមក៏អត់ដូចសោះកក្រោះហ្មងតែបើបាននិយាយវិសាខាចូលក្នុងប៉ុនហ្នឹងគឺប៉ុនហ្នឹងដូចមានរស្មីដូចមានតម្លៃឃើញគាត់ចូលមកដូចធ្វើឲ្យម្ចាស់កម្មវិធីហ្នឹងសប្បាយចិត្តហ្មងណាមានកិត្តិយសថាអូប៉ុនគាត់ហ្នឹងល្អណាស់ណាសំបីតាយាយវិសាខាក៏បានជើញមកចោលគាត់អត់កើតដែររែងអូប៉ុនយើងឥឡូវហ្នឹងអញ្ចឹងបានអ្នកធំអ្នកអីគាត់អញ្ជើញមកអញ្ចឹងទៅវាលើកកិត្តិយសទៅអូសំបីតាគាត់នោះក៏ផ្ដល់កិត្តិយសឲ្យម្ចាស់ប៉ុនដែរអញ្ចឹងគេហៅថានឹងជាធាកិត្តិយសធាកិត្តិយសមួយទៀតគេហៅធាទុរយសធាទុរយសមកចាំតែលួចមកអាហ្នឹងស្មើចោលហ្មងយើមកដល់ស្បែកជើងឲ្យຕົកស្រួលលួចបាត់ឡើយមែនទេញោមដល់ក៏មកចាំលួចកបោបលួយភៀវដែលគេមកឲ្យស្រួលពួកហ្នឹងលួចបានណាខ្លះមកដាក់ស្បោងមកមើលគេរៀបភេសជ្ជៈគេរៀបអីដាក់តាមតុកហ្នឹងក្រេះក្រោះធ្វើដើរធ្វើកប៉ុកហ្នឹងប៉ុន្តែលួចដាក់ភេសជ្ជៈចូលក្នុងនោះបាត់ចេះលួចហើយឯងនេះចេះរៀបទៅមើលបាក់4 5ប៉ុងណាញោមណាធ្វើខ្លួនជាអ្នកដើររើសកប៉ុងរើសសបដកទុកលុកអីទេប៉ុន្តែមានណាទៅការគេទៅអីហ្នឹងទុកស្រួលហ្នឹងនោះយកបាត់មុនភៀវឡូវណាញោមណាដើរកវិចកវាភ្ញៀវពងហោពងអីហ្នឹងដាក់កបោបលុយដាក់អីស្រួលនោះយកបាត់អាហ្នឹងគេហៅថាជាទូរយុទ្ធមកដែរប៉ុន្តែមកដោយគំនិតអាក្រក់គំនិតអត់ល្អទេនឹងភ្ញៀវជាទូរយុទ្ធញោមហ៎ទូទី3ទូទី4ភ្ញៀវអំណរនិងភ្ញៀវអំនួតភ្ញៀវអំណរគឺភ្ញៀវដែលគេមកអសាទរនឹងចាស់ប៉ុនឃើញចាស់ប៉ុនគេធ្វើប៉ុនហ្នឹងគេសប្បាយចិត្តហ្មងដូចយាយអញ្ចឹងដែលមកតិចសាធុអាចារ្យស្រេចអនុមោទនីប្រែថាត្រេកអរហ្នឹងគឺអំណរសាទរដល់ហ្មងញោមឃើញចាស់ប៉ុនគាត់លះបង់ក្តីកំណាញ់ដើម្បីលះបង់បានធ្វើជាទានចំណាយទ្រព្យធនទិញរបស់របររៀបចំធ្វើប៉ុនត្រៀមសពុតឬក៏កម្មាជូនយាយជូនតាឃើញចឹងអហ្មងអនោះគេហ្មងមិនញោមមកឃើញចាស់ប៉ុនគាត់ធ្វើប៉ុនចឹងញោមអហ៎មុនជូនកកដាថាបានហើយអហ៎ចិត្តដល់ពេលចៃដន្យអត់បានវិញបានតែភិនវិធីអដែរអូនៅអដែរស្មើអត់អអញ្ចឹងមកហ្នឹងមកអនុមោទនាបុណ្យមកបុណ្យគេហ្នឹងណាសប្បាយចិត្តត្រេកអររីករាយចាស់បុណ្យមានធម៌កតញ្ញូដឹងគុណម៉ែដឹងគុណឪហើយហ៊ានចំណាយទ្រព្យសម្បត្តិច្រើនលានណា10-20លានណាមិនមែនរកមកយកមួយថ្ងៃបានណាមែនអត់តើសន្សំហ្នឹងណាសំតំងបានប៉ុណ្ណឹងប៉ុន្តែដោយសារជ្រះថ្លានឹងបុណ្យកុសលជ្រះថ្លានឹងគុណម្ដាយឪពុកនឹកដល់អ្នកមានគុណដែលចែកឋានទៅមានអីទេមានតែធ្វើបុណ្យឧទ្ទិសឲ្យទៅចឹងញោមអជាមួយនឹងម្ចាស់បុណ្យអាហ្នឹងគេហៅភ្ញៀវអំណរមួយទៀតភ្ញៀវអំនួតអើញោមភ្ញៀវនួតនេះមកអត់ធ្វើអីទេមកធំលុយពីនាយហ្មងប៉ាត់ដល់ស្រុកនេះដឹងមានអត់ម៉េចគាត់មានទេប៉ុន្តែអាត្មានិយាយតិចទៀតអាចដឹងថាមានឡូវភ្ញៀវអំនួតចូលមកដល់បុណ្យទេណែនិយាយពីថាអត់នៅមួយកន្លែងទេមើលគ្រប់ជ្រុងជ្រោយមើលមុខមើលក្រោយមើលស្ដាំមើលឆ្វេងមើលណានេះមើលណានោះមើលចុះមើលឡើងមើលក្រោមមើលឲ្យលើបុណ្យនេះធ្វើបុណ្យអញ្ចឹងចេះធ្វើដែរមើលធ្វើបុណ្យហាឡើងមុនលោកក៏4អង្គសាដកគ្មានថ្លៃប៉ុន្មានសាដកហើយភ្ញៀវមើលទៅភ្ញៀវសាភ្ញៀវអន់ទៅជិះម៉ូតូមក
nhiều lần mau viên đã thông viên đã viên máu nhiều bọn đấy ăn hay mưa của bo xin ca có khơi đang ở bát liếp ta này chia một đôi chơi máu và bọn đấy bờ anh Vinh anh thơ bọn anh ăn thơ chẳng thế bọn chẳng ăn để nó nhiều một chanh ấy bọn ăn chanh bọn anh ấy để bờ miên lại chết thế bọn chanh bọn nhom ngay á cả bọn nhom á còn anh tao đây đâu này nhiều ập miên chìm tàu máu tích ra là chìm tàu máu xà lan rồi lại đã lan thôi em lộ muốn chung vinh để sân khúc ong ong miền phải xã đọc nhầm tinh mũi phèm đọc mơ ở miền tinh mũi pi mơ đấy đấy lột tê hạt miền lột sọc đấy môn thôi lột lột bay vì bay máu thấy nhiều ở miền thiêu khảo chứ nhiều bon tang nhom sắp là chơi xa đừng dây bị bỏ bon nhom với nha dây bị ta đuổi là priana có sai ở biên đau giật lực tâm hay đấy ở đâu chơi đấy khoanh ta mà bóng ở miền chua không sạch sập không hay khmía đây khmien do ấy trầm cầu ca trầm tật phản tai do mà tôi phía bọc nhóm đã sa tầng coi ăn chớ bọn tẹt nhóm dây pi mình nữa để mà bọn nhóm mình đã phật khlang đấy mà tóc đó trong pi cảnh của bạn nó phật tôi máu chất phư và nó hay đâu vậy nhóm thả oi bác phật mà ra đây thì đấy nhỏ chạy máu pia thầm nuốt đó máu bị pia ấy nhau pia thầm nuốt máu bị pia uột trong nhiều máu trong máu mẹ nằm bay mà xa to cái thế mà mơ kê mà ấy nằm bay pia thiếp bông luôn này hay là uột kê thầm bông luôn này nó vừa còn bao vừa cha vừa lâu riêng kê hay lo ăn nhau nhiều chẳng lo ấy lo thế cái thơ bông cái mình đang uột chẳng thế thơ bông đầm bay uột chẳng là thơ của man cái đau tranh cái đạn bạc đô mà về nó một tiền phong thế nhóm bọn sẽ ngạc chân chẳng bọn nhóm con là có đâm chim mà con thế đấy nhóm chú giả thay đó ở đây cái thơ có đâm như là bay ô chẳng đấy nhóm chẳng không chẳng nóng nhiều càng buồn cú bởi cơ chế bởi phép bởi bay bởi phép chẳng bởi mang bởi phép lõ bởi mang bởi phép đây mình lọ đấy nhóm nàng buôn bậc hết chụp nhiều lọ nhiều bờ lứ nhiều chuối nhiều ẩm nó hái nắng nhiều cắt từ vua đấy nhóm nhiều đang lọ nhóm thời chụp nhiều chẳng lọ មួយទៀត4នោះមិនល្អទេភៀវបលិចភៀវជន់ភៀវទូរយុទ្ធហើយនឹងភៀវអំនួតបើកុំធ្វើជាភៀវចឹងណាញោមណាដើរបុនគេបុនឯងហ្នឹងកុំធ្វើចឹងអីអត់ល្អទេបើនេះអាត្មាចង់បញ្ជាក់ថាម្ចាស់បុនត្រូវតែធ្វើខ្លួនឲ្យបានល្អពេញចិត្តរីករាយនៅក្នុងមហាកុសលដែលខ្លួនបានបំពេញហើយអាហ្នឹងទៅក្តីសង្ឃឹមថាចង់បានផលច្រើនហ្នឹងវាបានពិតប្រាកដមែនណាញោមណាមួយទៀតជឿជាក់ថាផលបុណ្យដែលបានទាំងប្រមាណហ្នឹងដែលធ្វើទាំងប្រមាណនឹងសម្រេចដល់បុព្វការីជនមានមេដាបេដាជាដើមយើងជឿជាក់ថាប្រកាសជាដល់អញ្ចឹងដើម្បីឲ្យដល់មិនមែនអាស្រ័យតែប្រសង់មួយមុខទេហើយក៏មិនមែនអាស្រ័យតែអាចារ្យមួយមុខដែរអាស្រ័យយើងជាម្ចាស់ទានផងដែរទី1កងចេតនាឧទ្ទិសទី2យើងបានធ្វើដោយផ្ទាល់ដៃតែបានទេញោមបើនៅពេលដែលយើងកងចេតនាឧទ្ទិសយើងបានធ្វើដោយផ្ទាល់ដៃហើយតាមការណែនាំរបស់លោកអាចារ្យធ្វើចំពោះប្រសង់ដែលមានសិលហើយឈ្មោះថាបុណ្យហ្នឹងបានសម្រេចហើយមិនបាច់សង្ស័យអីទៀតទេជឿជាក់ទៅប្រកាសក្នុងចិត្តទៅថាបុណ្យដែលខ្ញុំបានធ្វើក្នុងវត្ថុបំណងឧទ្ទិសជូនចំពោះឪពុកខ្ញុំម្ដាយខ្ញុំក្នុងខួប3ឆ្នាំឬ10ឆ្នាំនេះបានដល់គាត់ហើយស្ងប់ចិត្តទៅកើតរីករាយបៃតេសោមនស្សនៅក្នុងបុណ្យហ្នឹងបានបុណ្យបន្ថែមទៀតអនុមោទនាបានហើយប៉ុណ្ណឹងញោមហ្នឹងសាច់ធម៌បានកន្លះម៉ោងជាងអញ្ចឹងញោមណាបើហា1ម៉ោងនោះមិនមែនសាច់ធម៌ទេអាហ្នឹងនិយាយរឿងផ្សេងទេចឹងកុំអន់ចិត្តណាញោមណាដែលកូននិយាយរឿងផ្សាតរឿងខ្មៅរឿងខ្លួនឯងហ្នឹងច្រើនជាងបុណ្យកណា
កំអន់ចិត្តអីតែក៏ជឿជាក់ថារឿងហ្នឹងក៏ញាតិញោមចង់ដឹងដែរនឹងចាំបណ្ដឹងចោះបនបញ្ចប់ធម៌ទេសនាសូមខន្តីអធិស្ឋានអភ័យទោសពីសំណាក់គុណចាស់គ្រប់ព្រះអង្គញោមញាទាំងអស់គ្នាសូមឧទ្ទិសបុណ្យកុសលនេះជូនទៅដល់បុព្វការីជនរបស់ម្ចាស់បុណ្យមានអ្នកម្ដាយជ័យរននិងលោកឪពុកវណ្ណផលជាដើមសូមបានទទួលអនុមោទនាបុណ្យនេះហើយបានទៅបរិសន្ធិក្នុងសួគ៌ទេវលោកតាមបំណងពងប្រាថ្នារបស់កូនចៅផងចោះម្យ៉ាងវិញទៀតក៏សូមប្រគេនបុណ្យកុសលប្រគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលដល់ញោមញាតិទាំងអស់គ្នាសូមឲ្យបានសំប្រកបតែសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរពុទ្ធអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយពធទេសនាសំគួរដល់នៅពេលវេលាប្រែឯងអេវ៉ាំង